បាទសូមស្វាគមន៍មកកាន់វីដេអូទី15ហើយដែលនេះគឺជាលំហាត់ទី14បាទស្ថិតនៅក្នុងមេរៀនលំហាត់ទី14ឬវីដេអូទី14បាទអញ្ចឹងសូមចូលវីដេអូទី15ទីម្ដងជួយជាងចុចបាទចំនេះមកវាតអោយើងចុច Control Shift Enter មកបាទពេលចុចតំព័រថ្មីវាឡូតនេះមកតាជួយយើងធ្វើមិនខ្ចជួយចុចចំរូបមកអានេះបើថាវាទេបើថាអូបើថាយើងទាញវាដល់ឃើញសញ្ញាវាទាញទៅបាទហ្នឹងយើងទាញមកហើយវានៅនេះជាប់នេះខាងក្រោយមួយទៀតជួយយើងរាវមកឲ្យចំឃើញសញ្ញាហ្នឹងមកជួយ control ជាប់បាទអញ្ចឹងយើងទាញតទាំងពីរនេះទាញគឺឃើញសញ្ញាយើងទាញបានបាទបាទនេះគ្នាមកហើយនេះយើងជួយ control ឲ្យជាប់ជួយចំវាមួយមកបាទវាដាច់ជាងនេះហើយយើងចុចចំវាយើងទាញឃើញសញ្ញាយើងទាញទៅបានហើយដាក់លើវាមកបាទមេរៀនយើងនេះសំសេរលំហាត់ទី15បាទលំហាត់បាទទី15ខ្ញុំ enter ចុះក្រោមបាទអញ្ចឹងលំហាត់ទី15យើងមើលលំហាត់គំរូគេបាទនេះឲ្យយើងធ្វើលក្ខណៈអក្សរធំអញ្ចឹងតើគេធ្វើយ៉ាងម៉េចបាទតោះអញ្ចឹងយើងចូលទៅលើកិច្ចការយើងបងខ្ញុំខ្ជិលសរសេរខ្ញុំសុំ copy ពីគេយកតែម្ដងបាទសុំ copy យកមកបាទខ្ញុំខ្ជិលសរសេរឡាយសេរយូបាទមកខាត់ពេល copy ពីនេះមកអស់ខ្ញុំ copy បាទពីនេះដាក់បណ្ណេះមកបាទខ្ញុំសុំ copy ជាទីហោបណ្ណេះចាស់បាទហ្នឹងហើយសុំ slide លើវាខ្ញុំដាក់ឲ្យរាំឲ្យស្មើគ្នាបាទលុបជូននេះចេញបាទខ្ញុំសុំ copy បន្តទៅទៀតតើវាច្រើនតិចយើងជួលទីហោបាទបណ្ណេះចុះបាទបាទបណ្ណេះចុះណាបាទអីខ្ញុំសុំដាក់អក្សរនេះអក្សរធំធ្វើយ៉ាងម៉េចបាទអញ្ចឹងខ្ញុំសុំ select លើអក្សរនេះមួយមកយើងចូល insert យើងយកពាក្យ drop cap ហើយយើងចុចមក drop caption មកយើងជួយចំលនេះហើយយើងដាក់ជួរនេះមិនថាឲ្យវាកម្រិតចេញអីសំតោះឲ្យវាមានអសរប្រមាណជួរនៅខាងក្រោយអសរ C ហ្នឹងខ្ញុំសូមដាក់2ជួរចុះបាទហើយលេខ0នេះមិនថាឲ្យវាកម្រិតចេញពីអសរហ្នឹងប្រមាណអញ្ចឹងណាបាទឥឡូវខ្ញុំសូមអត់ដាក់ថាប្រមាណទេបើសិនចង់ដាក់ក៏ដាក់ដាក់0.1ហ្នឹងទៅបាទយើងអូខេមកបាទអញ្ចឹងមិញខ្ញុំសុំដាក់2ជួរគឺវាចេញ2ជួរនេះពីអសស៊ីទៅវាចេញ2ជួរឲ្យគ្នាបាទយើងចង់ទាញឲ្យធំក៏ធំទៅបាច់ហើយហើយយើងសុំបាទអូនេះទៀតអសអាយសុំទៅអស L យើងចង់ធ្វើវាយើងចុច insert បាទយើងចូលវា drop cap មកបាទគ្នានេះចុចចំនេះមកយើងចង់ឲ្យចេញអសរប្រហែលជូ4ជូឬក៏2ជូ3ជូអីយើងចុចមកបាទខ្ញុំសុំដាក់1 0.1មកបាទអូវាជាប់ជាមួយអសរ C បាទវាជាប់អសរ C ដល់សារវាចង់ error មិនហ្នឹងបាទអសរ L ចេញអសរ C ណាស់កុយបាទបាទអត់អីទេវាចេញ CC ទេបាទព្រោះ computer វា error ដល់សារយើង record ជា video វាច្រើន video ដែរអញ្ចឹងវាចង់ error អញ្ចឹងកុំតើខ្លះអត់អីទេបាទខ្ញុំគិតថាចឹងបាទនេះបើចំណុចយើងត្រូវធ្វើគឺមានប៉ណ្ដឹងឡើយខ្ញុំអត់អូម៉ាថាខ្ញុំចង់ឲ្យអសតឌីដល់អសតឌីធំចោលថោណាឌីធំមកខ្ញុំបាទដល់ខ្ញុំចង់អសតឌីវាទៅជាធំដែរធ្វើម៉េច
insert dương vô bị ký trap khép trap khép action mất dương chô đi mươi mất xong rồi sao hót cần khó biến nó ngờ bị chú đề ô chân là do sim mà bà đấy là sao công tơ bị error nữa công tơ bọc ổn dương ai restart bị chó dương chọn sang máy ra đây bà hãy đi chim hiến tìm đập tám để mẹ chờ mẹ bình đẳng bà ca thua là so thống bà hãy dọa vì hột nộp hàng một màn chú cứ tam năng bà chứ xong mà cho video tâm lý ở con trai.